អាចកំបាំងទាំង8ចំណុចនៃភាពជោគជ័យ1មហិច្ឆតាស្របពេលដែលអ្នកមានក្តីក្បិនមានក្តីស្រមៃអ្នកត្រូវតែមានមហិច្ឆតាក្នុងការចង់បានក្នុងការធ្វើវាក្នុងការសម្រេចវាត្រូវធ្វើវាដោយក្តីស្រឡាញ់មិនមែនធ្វើវាដើម្បីលុយ2ការអនុវត្តមានតែទ្រឹស្ដីគ្មានការអនុវត្តលទ្ធផលស្មើសូន្យត្រូវធ្វើវាដោយការខិតខំប្រឹងប្រែងដោយអស់ពីកម្លាំងកាយអស់ពីកម្លាំងចិត្ត3ភាពអត់ធ្មត់ទាមទារចាំបាច់បំផុតអ្នកត្រូវធ្វើរឿងមួយដែលធ្វើរឿងលំបាកគាត់តែស្រួលតែការដាក់អ្នកត្រូវដោតលើរឿងមួយពេលតែមួយអ្នកត្រូវតែដោតលើរឿងតែមួយអ្នកមិនអាចដោតរឿង3 4ក្នុងពេលតែមួយបានទេ5ការជំរុញអ្នកត្រូវតែជំរុញគេដាក់ខ្លួនគេដាក់ខ្លួនគេគឺការផ្ដោតឲ្យការជួយហើយឃើញបញ្ហារបស់អ្នកទៅជួយបញ្ហាដល់ទៅបាននៅពេលនេះបានន័យថាពេលក្រោយអ្នកក៏អាចដោះស្រាយបញ្ហាខ្លួនឯងបានដែរប្រាក់ពីរនោះគឺគំនិតជាកត្តាចម្បងដែលអ្នកត្រូវតែមានគំនិតក្នុងការធ្វើអ្វីមួយក្នុងការសម្រេចគោលដៅអ្វីមួយត្រូវតែមានគំនិតបន្ថែមគំនិតនៃការតុបតែងគំនិតនៃការសាងសង់គំនិតនៃការជំរុញគំនិតនៃការជំនួយប៉ុន្តែគំនិតហ្នឹងក៏ជារឿងលំបាកដែរសួរថាដើម្បីបានគំនិតត្រូវធ្វើដូចម្ដេចដើម្បីបានគំនិតអ្នកត្រូវតែមានព័ត៌មានឲ្យគ្រប់គ្រាន់ព័ត៌មានឲ្យក្រក់សពជ្រុងជ្រោយប៉ុន្តែធ្វើម៉េចដើម្បីឲ្យបានព័ត៌មានទាំងអស់ហ្នឹងដើម្បីឲ្យបានព័ត៌មានទាំងអស់ហ្នឹងអ្នកត្រូវចេះសង្កេតអ្នកត្រូវចេះមើលអ្នកត្រូវចេះសួរអ្នកត្រូវដឹងអ្នកត្រូវចេះឆ្ងល់អ្នកត្រូវចេះដោះស្រាយបញ្ហាអ្នកត្រូវចេះបង្កើតទំនាក់ទំនងចំណុចទី8ជាចំណុចស្នូលជាចំណុចគោលគឺការបន្តមិនថាអ្នកដួលនៅកន្លែងណាអ្នកជួបបញ្ហានៅកន្លែងណាអ្នកបរាជ័យនៅកន្លែងណាទេបើសិនជាអ្នកមិនបោះបង់ហើយអ្នកនៅតែបន្តដំណើររបស់អ្នកទៅកាន់គោលដៅរបស់អ្នកនោះច្បាស់ណាស់ថាភាពជោគជ័យនឹងរងចាំអ្នកចំណាយពេលក្នុងថ្ងៃនេះរៀនក្នុងថ្ងៃនេះទទួលបានរបស់ទាំងអស់នេះក្នុងថ្ងៃនេះភាពជោគជ័យជារបស់អ្នក